កុំលេងសើចណាមករោងនេះកូនកំមុំមីសពីរនាក់ ហ្មងហើយនេះអាចថានិស័យហ្មងនិយាយមក ឥឡូវនេះពោះក៏កាន់តែខ្ទាតប៉ុន្តែតាសាអូនគេនៅក្នុងពោះអត់ធ្វើឲ្យម៉ាមីធ្វើទុកអស់កម្លាំងឬក៏ចាញ់អីណាតើអស់គ្នាចាគឺថាអូដល់កម៉ាមីដើរបានគ្រប់ទីកន្លែងនេះគឺទស្សនភាពនៅក្នុងពេលព្រឹកខេត្តកំពតចាបើទូនាទីរបស់ប៉ាប៉ាវិញនៅពេលដែលក្រោកឡើងត្រូវតែធៀមប្រេងធៀមអុកប្រាក់យាយចាំឥឡូវស្ទើរតែថាលៀបគ្រប់វេលាអ្នកទាំងអស់គ្នាដោយសារតែពោះកាន់តែខ្ទាតខ្លាំងពេកដល់ពេលអញ្ចឹងប្រហែលអត់បានទេតតថាលៀបសាប់គ្រប់បែបយ៉ាងអស់ហើយចាបាននាំគ្នាទៅញ៉ាំបាយទូទៅប៉ាប៉ាធ្វើការជាងគេគឺកន្លែងពោះហ្នឹងហ្មងសំខាន់ណាស់ក្បាលពោះម៉ាមីឥឡូវចង់ឲ្យលងជាងមុខទៀតណាមិនមែនធម្មតាណាហើយអ្នកដែលគាត់ឃើញខ្ញុំទងន់នៅខាងក្រៅក៏ដូចអ្នកនៅជុំវិញខ្លួនខ្ញុំនិយាយតាមត្រង់អ្នកទាំងអស់គ្នា100នាក់គឺគាត់ឆ្ងល់ទាំង100នាក់គាត់ថាមិនបានទងន់សាច់អត់មានប្រែនៅតែហាប់នៅតែណែនហើយនៅតែសស្អាតអញ្ចឹងណាហើយមួយទៀតអ្នកនរគ្នាគាត់ថាស្បែកយើងអត់មានសង្វាហើយអត់មានស្នាមទៀតអញ្ចឹងបានពេលខ្លះទៅវាឡើងដល់ចំណុចមួយដែលថាយើងត្រូវអួតពីផលិតផលរបស់យើងដែរអេនិយាយលេងសើចអីអ្នកទាំងអស់គ្នាឲ្យនិយាយថាអត់មានគុណភាពក៏វាពិបាកដែរព្រោះនៅពេលដែលលទ្ធផលដែលយើងប្រើប្រាស់វាដូចអ្វីដែលយើងប៉ងប្រាថ្នាណាកុំថាឡើយដល់លក្ខណៈបែកសង្វាអ្នកនរគ្នាចាសូម្បីតែពពួកស្នាមក្រិននៅលើស្បែកក៏ខ្ញុំអត់មានដែរណាថាតាមកែងដៃក្បាលជង្គង់កញ្ញដៃកញ្ញជើងកលាក់កកលាក់ឃ្លៀតែគ្រាន់តែថាកំឡុងពេលដែលយើងទងន់ណាអត់អាចប្រើលេស្បែកសបានទេដូចខ្ញុំនិយាយតាំងពីដើមអញ្ចឹងខ្ញុំគឺខ្ញុំប្រើបានតែអុកប្រាក់ហើយនឹងប្រេងពពួក scrub ធម្មជាតិហើយនឹងឈុតមុខរបស់ brand នេះទេមិនតែ collagen អីក៏ខ្ញុំអត់អាចញ៉ាំបានដែរអ្នកទាំងគ្នាចាតិចថាអូឃើញស្បែកឡើងជះឡើងថ្លាឡើងឆ្វាំងអញ្ចឹងតិចថាអូកំឡុងពេលនឹងជាទៅលួចញ៉ាំអាហារអំប៉ុនឬក៏ collagen អីគឺអត់ទេណាណូអើយតែបើពួកអាហារូបត្ថម្ភដូចជាបន្លែផ្លែឈើញ៉ាំទឹកឲ្យច្រើនអាហ្នឹងក៏វាជាជំនួយដែលធ្វើឲ្យស្បែកយើងថ្លាដែរណាយើងប៉ះជាមួយនឹងផលិតផលល្អល្អសុទ្ធសុទ្ធមានគុណភាពគឺស្បែកយើងអត់មានប្រែប្រួលទៅណាទេអញ្ចឹងមិនថាបង្កើតផលិតផលនីមួយៗអ្នកទាំងគ្នាគឺសុទ្ធតែខ្ញុំចង់ប្រើខ្លួនឯងទាំងអស់អ្នកទាំងគ្នាឃើញចំណាំងផ្លាត UV ដែលមាននៅលើជើងរបស់ខ្ញុំចាហ្នឹងហើយជាមូលហេតុដែលខ្ញុំយកអុកប្រាក់ទៅរៀបជាមួយនឹងពពួកឈុត Healthy Glow ទម្រង់ការពារស្បែកក៏ដូចជាចិញ្ចឹមថែបំប៉នអញ្ចឹងអ្នកនរគ្នាគ្រាន់តែបិទភ្នែកសម័យមើលតើនៅក្នុងអុកប្រាក់វាមានធម៌ពលកម្រិតណាទៅទម្រង់ស្បែកអ្នកតងន់ណាដែលអត់មានការវិវត្តនៃឈាមរដូវនៅតែថែទាំបានល្អហើយមានផាសុកភាពអញ្ចឹងបើថាប្រើប្រាស់ពេលថ្ងៃទៅលើស្បែកអ្នកដែលគាត់សុខភាពធម្មតាឬក៏អត់ទងន់អាហ្នឹងគឺកាន់តែអែមទៀតហើយមិនត្រឹមតែវាមាន UV ទេណាអ្នកទាំងគ្នាសារធាតុចិញ្ចឹមសារធាតុបំប៉នកម្រិតខ្ពស់ក៏មាននៅក្នុងនឹងទាំងអស់និយាយរួមគឺស្បែកយើងមានជីវជាតិហ្មងទោះបីជាវាមិនមែនជាពពួកលេស្បែកសប៉ុន្តែអ្នកទាំងគ្នាត្រូវចាំថាវាជាពពួកលេដែលច្រោះស្បែកឲ្យខ្លាអញ្ចឹងសបល់យើងកាលនៅមិនទាន់ទម្ងន់ប៉ុណ្ណាវាមិនឲ្យយើងប្រែប្រួលហើយវាធ្វើឲ្យស្បែកយើងកាន់តែថ្លាកាន់តែឆ្វង់កាន់តែមានផាសុកភាពជាងមុនណាហើយគឺជាចំណុចដែលខ្ញុំតសើអុកប្រាក់ឲ្យខ្វះអត់បានចានេះរៀងអែនអនតិចឯចាមុនទៅកម្មវិធីគេសារត្រូវថតរូបថតវីដេអូពាក់ព័ន្ធមួយផលិតផលហ៎គឺខ្ញុំនិយាយត្រង់ដល់គ្នាបើថាចង់ប្រើអីមួយហើយដល់ពេលដើររកទិញវាអត់ត្រូវចិត្តគឺផលិតមកដើម្បីប្រើខ្លួនឯងហើយវាយទីផ្សារលក់ហ្មងដោយ cushion ក៏ដោយប្រើរបស់គេគីឡូស្ទើចិត្តមែនផលិតមកខ្លួនឯងហើយសំខាន់ប្រើ powder របស់ Swiss ទៀតហើយពពួក powder របស់ Swiss ហ្នឹងវាអត់ធ្វើឲ្យស្បែកមុខយើងស្ទះគល់រុនរោមហើយវាអត់ស៊ីស្បែកមុខទេអញ្ចឹងអ្នកទាំងគ្នាប្រើពពួក sun serum ឲ្យផាត់ cushion ដែលរីករាយឲ្យតែថាប្រើ double cleansing clean មុខបានស្អាតទៅកុំបារម្ភខ្ញុំទទួលស្គាល់បើទោះបី cushion មកពីឋានណាក៏ដោយចា full coverage មិនក៏ដោយថាស្បែកមុខយើងដូចថ្នល់ខូចដូចគេក្រាលគ្រូហើយអាហ្នឹង OK ហ្នឹងទោះបីផាត់មុខមិនក៏មិនឃើញស្អាតដែរអញ្ចឹងហើយបានគេទាមទារឲ្យយើងលាងមុខឲ្យស្អាតទាមទារឲ្យយើងប្រើប្រាស់ពពួក skin care ដល់ពេលយកឲ្យបានត្រឹមត្រូវនិយាយចាំតែច្រោះរើផលិតផលត្រូវគឺស្បែកយើងស្អាតហើយកុំបារម្ភតែថាចាយលុយខុសផលិតផលទេអាហ្នឹងវាខាតពេលវេលាវាអស់ទាំងលុយទៀតហើយសំខាន់អាពេលខ្លះទៅមានបញ្ហាស្បែកយកលុយអាតិចតួចហ្នឹងមើលស្បែកជាទៀតណាបើថាអត់មានលទ្ធភាពប្រើរបស់ល្អមកសុខចិត្តទុកស្បែកចោលទុកលុយញ៉ាំអីចាឥឡូវនិយាយរៀងជក់បន្តិចហួសដល់ផ្លូវចូលទៅញ៉ាំការគេណាបងប្អូនគ្នានេះក៏និយាយពីការតស៊ូដែលជាប្រឹងប្រែងណាចាទោះទៅដល់ទីណាក៏ដោយឲ្យតែកូនកំមុំមីអញ្ជើញឲ្យតែថាឆ្លៀតពេលបានបងប្អូនគ្នាគឺខ្ញុំទៅគ្រប់រោងខ្ញុំអត់មានរើសអើងថាអូនៅតាមទីជនបទតតែថាកូនកំមុំនៅតាមទីក្រុងមិនខ្ញុំទៅអត់ទេណាអ្នកទាំងគ្នាមើលតែផ្លូវដើរចូលទៅដឹងហើយនេះគឺចូលជ្រៅខ្លាំងហ្មងហើយរោងការហ្នឹងនៅលើវាស្រែហ្នឹងតែម្ដងប៉ុន្តែធ្វើមិនដោយក្តីស្រឡាញ់រាប់អានអ្នកទាំងគ្នាហើយទាំងគ្នាហេតុអីហ៎បានខ្ញុំនិយាយថានៅក្នុងរោងនេះមានកូនកំមុំមីដល់ទៅ2ចាំតិចទៀតទៅថតមុខរោងទាំងគ្នានឹងឃើញហើយហើយកូនកំមុំមួយរូបនេះគាត់នៅតែមិននឹកស្មានថាខ្ញុំមកកម្មវិធីគាត់ទេតែតែខ្ញុំរវល់ច្រើនណាមួយគាត់ឃើញខ្ញុំពោះធំតែដោយដែលនិយាយចឹងអូនគេអត់មានធ្វើឲ្យម៉ាក់ចាញ់ទេគឺថាដើរបានរហូតហើយកន្លែងនេះយើងថតរូបជាមួយនឹងកូនកំមុំទុកជាអនុស្សាវរីយ៍ចានេះដែលជាមូលហេតុដែលខ្ញុំនិយាយថានៅក្នុងរោងនេះមានកូនកំមុំដល់តែ2នាក់ចាគឺសងខាងខ្ញុំនេះឯងអូដៅរបស់គេគឺលៀបមីសយក5000ដុល្លារខ្ញុំនិយាយថាឲ្យតែសជាងម្ចាស់ brand អ្នកណាក៏ដោយនៅក្នុងរោងនឹងមិនថាកូនកំមុំឬក៏ភ្ញៀវដែលចូលរួមញ៉ាំការទេថាសជាងម្ចាស់ brand គឺបាន5000អូតូបន្តិចឲ្យតែ fan របស់មីសតែនិយាយបោប៉តើប្អូនគាត់សខ្លាំងណាស់ប្អូនកូនកំមុំម្នាក់ដល់គ្នា។ ប៉ុន្តែពេលហ្នឹងអ្នកនរគ្នាឃើញជាក់ស្ដែងហើយដល់ពេលគេថាអត់ទេជារៀងសជាងបន្តិចដល់តែពេលអញ្ចឹងចាមានណាប៊ីអស់5000ប៉ុន្តែចេះសណាងអត់វិញហើយបើនិយាយពីកូនកំមុំស្បែកគាត់ស្អាតខ្លាំងណាស់អ្នកនរគ្នាខ្ញុំអត់និយាយលេងសើចទេបើនិយាយពីសន្តានស្បែកគឺម៉ត់ឆឹងក្រាស់ខ្មឹករតែស្នាមមួយគ្មានបើធៀបឲ្យចំលេដែលល្អហើយស្តង់ដារពិតប្រាកដអាបើថាសគឺវាសហើយនិយាយអស់ទៅរឿងលេមីសមួយបើថាលាបមិនសគេមិនជឿដែរអ្វីដែលខ្ញុំចង់ឲ្យទាំងអស់គ្នាផ្ដោតគឺសឲ្យស្បែកមានសុខភាពសឲ្យអត់មានបញ្ហាដោយសារតែពពួកសារធាតុបំប៉នមិនមែនប្រើពពួកមេកាត់ហើយបើត្រឹមតែថាចង់មកបានស្បែកសអ្នកទាំងអស់គ្នាចាទាំងអស់គ្នាប្រើតែពពួកល្មមល្មមដែលមានសារធាតុមេកាត់ឬក៏មេបកទៅបានចាហ្នឹងវាសដូចចិត្តហើយតែគ្រាន់តែថាស្បែកយើងទៅជាយ៉ាងណាហ្នឹងមើលមិនដឹងទេអញ្ចឹងមិនគេថាប្រើប្រាស់ពពួកលេដែលមានសារធាតុបំប៉នសារធាតុចិញ្ចឹមគ្រប់គ្រាន់ដើម្បីទប់លំនឹងកោសិកាស្បែកពីព្រោះថាលេស្បែកសមួយណាក៏ជំរុះសារធាតុមេឡានីនដែរហើយមិនខ្ញុំនិយាយចឹងឯងបងប្អូនដែរឃើញស្បែកសខ្លះអ្នកទាំងអស់គ្នាចាសំបីតែត្រូវជាមួយនឹងកណាត់ក៏ខ្វក់ស្បែកគាត់ចាប់ផ្ដើមឡើងប្រតិកម្មឬក៏ឡើងរោលភ្លាមភ្លាមអាហ្នឹងគេហៅថាស្បែកអស់រនាំងការពារចាសឲ្យអស់រនាំងការពារប៉ះអីក៏រោលប៉ះអីក៏លៀកប៉ះអីក៏ក្រហមស្លៀកខោអាវក៏មិនកើតអាហ្នឹងអត់ដឹងថាត្រូវយកមកធ្វើអីទេស្បែកសរបៀបហ្នឹងអញ្ចឹងហើយនេះគឺជាការស្រាវចម្ងល់ហេតុអីបានជា brand នេះឈរជើងបានយូរចាពីព្រោះអីលេផ្សេងផ្សេងគេដូរ packaging គេដូររូបមន្តគេលាយលេថ្មីប៉ុន្តែសម្រាប់ brand នេះវិញអ្នកទាំងគ្នាមិនមែនមិនដឹងទេអុកមាសគឺខ្ញុំលក់តាំងពីដើម30ដុល្លារហើយតាំងពីដើមមកគឺរូបមន្តមិនដែលបដូរផ្លាស់មកចូលពេលនេះ7ឆ្នាំជាងហើយអ្នកទាំងគ្នាសម័យមើលមើលហើយឧទាហរណ៍ថាបាឡេនឹងអត់មានគុណភាពទាំងគ្នាសម័យថាអមកដល់ពេលនេះដែរលេស្បែកសជាជាអាចនឹងមានលេច្រើនប្រភេទប៉ុន្តែចំពោះអុកមាសមួយគឺមិនដែលបដូរផ្លាស់រូបមន្តសោះឡើយហើយបើថាម្សៅក្លូតា78%ប្រើប្រាស់ក្នុងអុកមាសហើយបើថាលាបម្សទៀតតោះវិញក៏ដើររជាយាមិនដឹងនិយាយថាម៉េចទេហើយសំខាន់កូនកំមុំរៀង proud កន្លែងនេះតិចអ្នកទាំងគ្នាចាកូនកំមុំកន្លែងនេះគេដាក់សិតផ្កាជុករត់គេកាន់សិតផ្កាជុករត់អីយ៉ា fan ពិតប្រកប fan real ហ្មងពេលខ្លះមើលទៅបន្តិចបន្តិចណាប៉ុន្តែធ្វើឲ្យជារំភើបដឹងអត់មានអារម្មណ៍ថាកម្មវិធីនេះគឺគាត់ព្យាយាមធ្វើដើម្បីយើងហើយមើលឆោមកូនកន្លះកូនកំមុំគេផងចាគឺថាស្អាតសង្ហាសំគ្នាសាហាវកូនកំមុំនេះគឺជានិស័យឯអ្នកទាំងគ្នាពីព្រោះថាខ្ញុំរវល់ខ្លាំងណាស់មករយៈនេះប៉ុន្តែថ្ងៃការរបស់គាត់នឹងចង់ពេលដែលខ្ញុំចំហការងារមួយថ្ងៃដូចជាមុនមួយថ្ងៃទៀតចាអញ្ចឹងយើងមានពេលដល់តែ2ថ្ងៃអាចរៀបចំខ្លួនតន់ដកដង្ហើមតន់ដកឃ្លាតន់អញ្ចឹងណាអ្នកទាំងគ្នាអញ្ចឹងហើយដែលខ្ញុំនិយាយថាជានិស័យនោះដែលឲ្យខ្ញុំបានមកការកូនកំមុំម្នាក់នេះហើយនិយាយទៅខ្ជូតសាហាវចាសំខាន់កន្លែងនេះមកជូនពរយើងវិញឲ្យយើងស្រឡាញ់គ្នាដល់ចាស់ខោងខ្នងអីណាចាគេថាគេភ័យពេកឲ្យកន្លែងហ្នឹងខ្ញុំអស់សំណោចតើអ្នកទាំងគ្នាចាយើងមិនទាន់បានជូនពរផងមកជូនពរយើងកូនពីរនេះវិញណា មើលអញ្ចឹងដល់វគ្គចាយនិយាយដំបូងនេះខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាហៅថាយើងកិត្តិយសទាំងអស់អានៅខេត្តកំពតផងដែរចាថ្ងៃនេះគឺ អាចនិយាយបានថាជានិស័យចាដោយសារតែនិយាយតាមត្រង់ទៅមួយរយៈនេះគឺរវល់ខ្លាំងណាស់ចាអញ្ចឹងញ៉ាំការកូនកំមុំមីមិនថាញ៉ាំការបែបជាគេហៅថាមិត្តភក្តិបងប្អូននេះគឺឥឡូវនេះគឺតតែឆ្លៀតមែនតើហ្មងហើយនេះអាចថានិស័យហ្មងនិយាយមិនចាគឺគាត់អាចនិយាយបានថាគាត់ fan ជា fan របស់មីអញ្ចឹងណាចាជាគេហៅថាអ្នកគ្រប់គ្រងរបស់ខ្ញុំផ្ទាល់អញ្ចឹងណាក៏ដោយចានៅទីណាក៏ដោយមិនមែនយើងទៅរឹកពីអីទេអ្នកនរគ្នាចាឲ្យតែខាងខ្ញុំឆ្លៀតបានគឺត្រូវខ្ញុំត្រូវតែឆ្លៀតមកដូចថ្ងៃហ្នឹងអញ្ចឹងចាចង់ទៅដល់មើលទាញមើលជាចង់ដៃហ្មងអេឥឡូវចាពួកជាធ្លាប់និយាយថាចេះបើសជាម្ចាស់ brand ឲ្យ5000ណាឥឡូវណាគេសជាង តែឃើញប្អូនស្រីដូចខ្លាំងណាបងប្អូនស្រីណាអូប្រហែលជាជាបំផុត5000ឥឡូវធម្មតាដល់ពេលអាហ្នឹងយើងមានលក្ខខណ្ឌណាមែនអត់ចាអញ្ចឹងបើមិនអីមិនយើងចង់ធម្មតាអឺមករងនេះជាសូមជូនជាចំណងដៃចំនួនចំនួន1000ដុល្លារចា តោះនេះប្រហែលជាចង់ដឹងហើយតើកូនកំមុំមីសប្រើអីគេខ្លះប៉ុន្តែកូនកំមុំម្នាក់នេះមិនមែនគ្រប់ត្រូលតែ brand មីសទេណាអ្នកទាំងអស់គ្នាចា brand Esten ក៏គ្រប់ត្រូលដែរថ្នាំដុសធ្មេញហ្នឹងនិយាយអស់ហើយមិនស្រួលមានកូនយ៉ាគ្រប់ត្រូលបែងបែងទៀតអានេះបើថា fan ដល់កម្រិតណាណែសម្បីតែ form ទៅតែចេញណាអ្នកទាំងអស់គ្នាក៏គាត់ fan ដែរអ្នកទាំងអស់គ្នាគិតមើលមើលនេះគឺថាតន់ trend សាហាវហ្មងអ៊ូយឲ្យលើបមួយហ្មងនេះមិនថាហ្នឹងណាពេញបេះដូងហ្មងហ្នឹងណានេះគាត់ប្រាប់ខ្ញុំថាគាត់រើមកមិនអស់ផងណាអ្នកទាំងអស់គ្នាចាគាត់រើមកមកល្មមថតទេអើយអស់តោះហើយចាសឹងគ្រប់មុខហើយហ្នឹងមានខ្វះត្រង់ណាទៀតអ្នកនេះជួយគិតខ្ញុំមើលហើយសំខាន់ណាបងប្អូនគាត់ទាំងអស់គឺ fan របស់មីសទាំងអស់អ្នកទាំងអស់គ្នាចាបងប្អូនគាត់ដូចជា3នាក់គ្រាន់តែថាម្ ម្នាក់ទៀតគាត់មានគ្រួសារអញ្ចឹងបានខ្ញុំនិយាយថានៅក្នុងរោងហ្នឹងមានកូនក្រមុំមីសពីរនាក់ហ្មងទៅហើយអ្នកទាំងគ្នាមកមើលស្បែកគាត់ឲ្យចិត្តណាអ្នកទាំងគ្នាចាអានេះមិនគេហៅស្បែកដែលមានផាសុកភាពគេហៅថាស្បែកកាន់តែគុណមើលគឺកាន់តែស្អាតណាសប៉ុន្តែសអត់មានបញ្ហាអត់មានចេញមកសបែកតសៃតសងស្ដើងដូចស្លឹកស្រូវអីណាអូយអ្នកទាំងគ្នាជឿជាក់លើខ្ញុំបានចាបើថាចង់សឲ្យបែបស្អាតសាច់ក្រាស់ខ្មឹកសបែបតាន់ឲ្យគ្មានហានិភ័យទាំងគ្នាជឿជាក់ brand នេះបានហើយនេះត្រឡប់មកវិញណាអ្នកទាំងគ្នាអ្វីដែលខ្ញុំចង់ជម្រាបជូនចាក្រៅពីផាត់ cushion ហើយគឺមានការមិនចង់លាងមុខចេញទេមូលហេតុតែ cushion ហ្នឹងគឺវាធ្វើឲ្យយើងឆ្លក់វិញនឹងស្បែកមុខខ្លួនឯងហ្មងសឹងតែថាចង់តែទាញទូរស័ព្ទថតចង់ទាញកញ្ចក់មកឆ្លក់អត់ចង់លាងមុខចេញណាទោះស្អាតយ៉ាងណាក៏ដោយក៏វាស្ថិតនៅក្នុងចំណោមគ្រឿង make up ដែរដូច្នេះ double cleansing ឲ្យបានត្រឹមត្រូវអ្នកទាំងគ្នាមិនប្រើក្រមួនដូចជាក៏បានជាក្រដាស remove ក៏បានឬក៏ប្រើជាពពួក cleansing oil ឬក៏ជាពពួកលក្ខណៈគេហៅថា micellar water ក៏បានដែរសំខាន់ឲ្យតែមានការចូលរួមនៅក្នុង step នៃការធ្វើ double cleansing អាហ្នឹងគឺត្រូវតាមក្បួនខ្នាតហើយត្រូវចាំណាអ្នកទាំងអស់គ្នាស្បែកមុខរបស់យើងណាទោះបីជាយើងមានការតាំងចិត្តថាយើងទិញអាវ៉ាន់ថ្លៃគ្រឿង make up លំដាប់ណាក៏ដោយប៉ុន្តែបើស្បែកមុខយើងលាងជម្រះមិនស្អាតប្រើប្រាស់ skin care មិនបានត្រឹមត្រូវអញ្ចឹងបញ្ហាខ្លះជាបន្តបន្ទាប់ក៏វាអាចនឹងកើតឡើងលើស្បែកមុខរបស់យើងហើយកាលណាតែស្បែកមុខយើងក្រៀតក្រើឲ្យភាគរយតែផាត់មុខចាំងភ្លើងមកចាគឺឃើញក្រៀតទាំងអស់អញ្ចឹងមិនមែនច្បាប់នៃគ្រឿងថែរក្សាសម្រស់គេមានជាពពួក cleansing ផងគេមានគ្រឿង make up ផងគេមាន skin care ផងគេមានទឹកអប់ផងចានឹងសັບគ្រប់សារពើស្បែកមុខយើងស្អាតឃើញហើយលាងមុខហើយក៏ឃើញនៅស្អាតហើយបន្ទាប់មកចាំកាលទៀតងូតទឹកដោះខ្លួនដោះធ្មេញលាប skin care គេង។